ជំរាបសួរពុកម៉ែបងប្អូនគ្នាឧស្សាហ៍ជាថ្មីទៀតហើយក្នុងការមើលទៅលើរង្វាន់នៅភេសជ្ជៈគ្រប់អញ្ចឹងសម្រាប់ថ្ងៃនេះគឺយើងមកចែកមើលនៅភេសជ្ជៈមកចែករំលែកសម្រាប់ពុកម៉ែបងប្អូនដែលមិនទាន់ដឹងពីបងក្នុងការមើលទៅលើរង្វាន់នៅភេសជ្ជៈអញ្ចឹងណាអញ្ចឹងថ្ងៃនេះគឺយើងមកស្រាវជ្រាវចម្ងល់បងប្អូនអរគ្នាដែលមិនទាន់ដឹងហើយក៏ទូនយកក្នុងការមើលទៅលើរង្វាន់ផងដែរអញ្ចឹងសម្រាប់នៅភេសជ្ជៈមួយកំប៉ុងនេះដែរគឺយើងមកគោះសាក់លបងថាតើវាត្រូវឬក៏យ៉ាងណាអញ្ចឹងណាបាទអញ្ចឹងគឺសម្រាប់ភេសជ្ជៈមួយនេះដែរគឺយើងមើលទៅលើឈ្នួតពុកម៉ែបងប្អូនគ្នាបាទឈ្នួតនេះយើងវាបកខាងផ្ចិតនៃក្រវិលកំប៉ុងពីមុខអញ្ចឹងណាអញ្ចឹងគឺវាភាគច្រើនគឺត្រូវអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងនឹងគោះចង់ដឹងថាតើភេសជ្ជៈមួយកំប៉ុងនោះអាចនឹងត្រូវរង្វាន់$1ឬក៏មួយកំប៉ុងអញ្ចឹងបាទយើងទស្សនាដល់អ្នកគ្នាមុននឹងចូលដល់វីដេអូរបស់ខ្ញុំសូមបងប្អូនអរគ្នាកុំភ្លេចជួយ like comment មួយផងដើម្បីទទួលបានវីដេអូថ្មីៗអញ្ចឹងណាអរគុណច្រើនឥឡូវយើងចាប់ដើមតែម្ដងឥឡូវគឺចាញ់ហើយគឺបានមកកំប៉ុងពុកម៉ែបងប្អូនគ្នាបាទគឺបានមកកំប៉ុងប៉ុតតែម្ដងអរគុណច្រើនសម្រាប់វីដេអូនេះដែរគឺផ្ញើជូនដល់បងប្អូនដែលគាត់ដឹងក្នុងការមើលទៅលើរង្វាន់ភេសជ្ជៈអញ្ចឹងណាអរគុណច្រើនឥឡូវគឺវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនគ្នា